ការបុណ្យកុសលគ្រប់បែបយ៉ាងទាំងអស់សូមជូនបុណ្យដល់លោកណាដល់បងរាគុយវងនិងលោកកូនប្រគេនបុណ្យដល់លោកកូនសូមឲ្យបានចំណែកបុណ្យស្មើគ្នាសាធុសាធុបងរាយ៉ាងជាកែខ្ញុំសូមប្រគេនបុណ្យចំពោះលោកម្ចាស់បុណ្យដែលខ្ញុំម្ចាស់បានធ្វើជារឿយសូមបុណ្យនេះថ្វាយប្រគេនដល់លោកម្ចាស់និងបងប្អូនទាំងពីរសូមបានបុណ្យបានកុសលស្មើស្មើនឹងខ្ញុំសុខចម្រើនរួចផុតចាកទុក្ខទាំងអស់គ្នាសាធុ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 ខ្ញុំកណារសូមប្រគេនកុសលផលបុណ្យដល់លោកម្ចាស់ដល់បងទាំងពីរប្រហែលថ្ងៃនេះបានបុណ្យច្រើនដែរថ្ងៃសិលអង្គុយបានច្រើនបានទៅថ្វាយការថ្ងៃនេះក៏អង្គុយបាន2 3ម៉ោងដែរក៏បានប្រគេនបច្ច័យ4ដល់ព្រះសង្ឃទាំងខ្ញុំសូមប្រគេនចំណែកនៃកុសលផលបុណ្យនេះដល់លោកម្ចាស់និងបងទាំងពីរសូមឲ្យកុសលផលបុណ្យនេះជួយទ្រទ្រង់ដល់លោកម្ចាស់និងបងទាំងពីរបានរួចចាក់ទុកសាធុសាធុតែខ្ញុំមកសូត្រសូមកម្មាទៅទៅយើងបានបន់ទៅតាទោះឯណាតាទោះឯណាដែលខ្ញុំព្រះករណាធ្វើឲ្យព្រះផ្លាត់ហើយក្នុងព្រះ